មួយណាថាស្រុកខ្មែរអត់បន្លែនេះសិតតែបន្លែស្រុកខ្មែរមើលហើយបិទហើយបិទហើយបិទឲ្យសុបាយចុយបាយទេគីឡូ2 2 3000ហ្នឹងនេះតែបិទមកឡើងត្រង់ដល់ឡើងដល់2000ណា1គីឡូនេះតែចកាមកអញញឹមដូចនេះខ្លាំងអង្គុយចោកប្រហោងលិចពងទាំងគិតផងបាយចិត្តពេកនេះទ្រាំណែនៅប៉ុណ្ណោះនៅខេត្តថ្មី ណែមើលណែម្ចាស់មុខអញញឹមដូចជីទៅកោជីគេទៅសងួតរួចនេះផ្លែបងប្អូនចុយម៉ែល្អផ្លែនេះល្អជាងផ្លែម្ចាស់ ក្រោយពីបិទច្រកព្រំដែនឃើញថាអីវ៉ាន់ក្នុងស្រុកនឹងគឺឡើងថ្លៃហើយដូចជាជួយលើកស្ទួយផលិតផលក្នុងស្រុកអញ្ចឹងហើយឃើញថាឡានដែលនៅព្រំដែនហ្នឹងឃើញថាខាងគេហ្នឹងគឺឡានកកស្ទះច្រើនឡានអីវ៉ាន់ចាំមិនថាចេះឯងក្រែងចេះគេមិនធ្វើអ្វីមួយគិតដល់ប្រជាពលរដ្ឋជាចម្បង។